ណៃកូនណាពេលកូនឯងជក់ដេញម្ដងកូនឯងដេញដុសថ្មិញអត់នឹងហ៎អត់បានដោះផងម៉ែចឹងបានចឹងហើយកូនឯងមិនចាប់អាអូនបែរមកវិញមកពុកម៉ែខ្ញុំមកចាប់គាត់បែរហើយប៉ុន្តែគាត់អត់បែរមកផងហើយគាត់រត់ចេញពីបន្ទប់ទៀតអុយដល់ម្លងផងណ៎ណៃអ្នកត្រឡងអាអ្នកឯងលើកូនស្រីខ្ញុំញ៉ៃយត់កូនស្រីខ្ញុំមកខំកេះគឺកូនប្រុសអ្នកឯងបែរមកមើលមកគេហើយតែកូនប្រុសអ្នកឯងមើលមកកូនស្រីខ្ញុំហើយថែមទាំងរត់ចេញពីបន្ទប់ទៀតណាឥឡូវវាមិនហ្នឹងហើយមិននៅតែអញ្ចឹងទៀតខ្ញុំកាកបានចៅប៉ហើយត្រៃនេះអ្នកឯងនិយាយជាមួយកូនប្រុសអ្នកឯងឲ្យស្រួលតែខ្ញុំត្រាំបានអាយ៉ាងណាឈប់សិនញ៉ាឈប់សិនខ្ញុំសួរកូនប្រុសខ្ញុំសិនណាយកូនកូនឯងវាល្មិចវាហ្នឹងបាត់រត់ចេញពីបន្ទប់បាទម៉ែមិនឲ្យខ្ញុំរត់ចេញពីបន្ទប់មិនបើប្រពន្ធខ្ញុំមកយប់យប់ដឹងផោមម៉ាដងមកផោមផោមម្នាក់ឯងខ្លួនខាទេអានេះផោមខ្លួនភួយខ្ញុំផត់ទៀតបុកម៉ែបុកប្រុសហាកាហើយហើយទៀតទៀតណាជិះដល់វិញខ្ញុំហើយកូនកូនឯងហ៎ទៅតែប៉ិនអាចឆ្មាសោះចង់បានប្រពន្ធកូនឯងកុំគិតរឿងហ្នឹងវាមិនល្អឯងហ្នឹងឯងកូនកូនឯងនៅតូចណាស់ណោះប្រឹងរៀនប្រឹងសូត្រដើម្បីមានអនាគតល្អហើយកូនឯងមានអនាគតល្អរៀនចប់រៀនអីទៅចាំគិតរឿងប្រពន្ធហើយនិយាយចឹងកូនឯងយកប្រពន្ធក៏យកប្តីខ្ញុំយកប្តីច្រឡំប្រពន្ធម៉ែលឺថាយកប្តីអញ្ចឹងដឹងតែប្រេងឆាឡើងថ្លៃទៀតត្មងហ្នឹងឯងកូនហើយកូនឯងត្រូវយកប្រពន្ធបើមានអនាគតបើកូនឯងយកប្រុសគ្នាឯងគ្មានអនាគតទេនឹងហើយកូនគេថាប្រុសគូជាមួយស្រីស្រីគូជាមួយប្រុសខ្ពស់គូជាមួយទាបទាបគូជាមួយខ្ពស់សគូជាមួយខ្មៅខ្មៅគូជាមួយសកូនឯងតាន់អត់ចាំម៉ែតាន់មិនចឹងច្រឡំពុកច្រឡំកូនហើយកូនឯងធ្វើសំលេងប្រុសតិចមើលអូយម្បាក់ធ្វើខ្លាំងអូយឥឡូវធ្វើណែធ្វើអត់ធ្វើឲ្យដូចប្រុសតិចមើលបាទពុកអើអានោះល្អពួកកាំចង់ប្រាំព្រឹងសាលើក្មេងឯងណៃអីយើងចង់កូនយើងបានផ្សំតនេះហ្នឹងណាឯងទៅភ័យស្អីគ្នាទៅការថ្មីថ្មងអញ្ចឹងដឹងតែបានសំតនេះតែប៉ុណ្ណេះយកនឹងតែមានចៅប៉អីអូយនឹងឯងឯងមកឯងយើងហ្នឹងមិនបាច់ចាំនឹងស្ដាប់កូននេះតោះយកទៅនោះវិញមកអូមែនថាឯងតោះជុំណៃកូនណាបានផ្សំតនេះហ្នឹងអត់ផងអឺឯងហើយឯងទៅសួរកូនអញ្ចឹងវាក៏ចេះទៀតណាអាណាឆ្លើយប្រាប់ឯងត្រង់ត្រង់អៀនដងការទៀតឯងបានគ្នាជាប្តីប្រពន្ធហើយហ្នឹងហើយថេបាបាផ្សំតនេះអញ្ចឹងកូនឲ្យផ្សំតនេះមិនម៉ែបើយប់យប់ប្តីខ្ញុំដេកបែរក្នុងរហូតហ្នឹងថាម៉េចឲ្យតែយប់ឡើងអាកូនខ្លួយហ្នឹងដេកបែរក្នុងណាកូនឯងរហូតចាពុកអើយក្តៅចិត្តហ៎ចាំមើលទៅនិយាយជាមួយនឹងអ្នកងัวឲ្យដឹងគ្នាហ្មងម៉េចមិនចេះបន្តើកូនឲ្យចេះសំតនេះសោះអញ្ចឹងហ្នឹងឯងតោះឥឡូវទៅរករឿងមកហ៎មកអើហើយកូនខ្លួយឲ្យទៅជាមួយអញ្ញៃដឹងរឿងនៅក្នុងមងឯងហៅមកអាកូនខ្លួយអើយអើយអាកូនខ្លួយបាទពុកម៉ែមានកាក់អីមែនណែកូនមិនក៏កូនឯងយប់ឡើងដេកបែរក្នុងដាក់កូនពុករហូតចឹងហ៎ណែបាញ់និយាយទាំងអស់ហ្នឹងតោះឥឡូវនាំកូនយើងទៅពីរនាក់ទាំងយើងទាំងឯងទៅនិយាយមុខអ្នកត្រឡងដាច់ស្រេចមងឯងកដៅចិនអញចាំមើលតែទៅដល់បើបងអ្នកងួនហ្នឹងមកឯងមកទៅពីរនោះមកណាបើហើយញ៉ាំមានឆ្ងល់ដូចយើងអត់ហើយឆ្ងល់ដល់រិចតើមិនជួយចិត្តដាក់ទូអញជាមួយថ្ងៃម៉ែហេអានេះហើយឆ្ងល់ឯងសួរអញអញមិនដឹងនោះឯងទៅសួររិចតើអើមែនដែរលោកដឹរិចតើមិនជួយចិត្តដាក់ទូខ្ញុំមួយបើម៉ែកុំឆ្ងល់ច្រើនពេកមកពីពីនេះឯងនេះវាសំគ្នាអូអញ្ចឹងទេថ្ងៃសំគ្នាមែនតើមែនទេសំគ្នាណៃអាម៉ៅថ្ងៃណៃសុខសប្បាយអត់មើលវាសួរខត់មួយខែដេញមួយខែគ្មានខានមួយថ្ងៃផងហ្នឹងណាសួរភ្លើភ្លើហើយឡើងស្វ័យមួយទៀតចាំស្ដាប់ហ៎មុនណាចូលដេកចាហើយមាននឹកដល់ពីណាអត់អូហូនឹកអានឹកពីណានឹកមេរៀនចិត្តប្រឡងហើយអញស្មានតែនឹកដល់អញអេអានេះមុតភ័ក្រគ្នារាប់ឆ្នាំហើយកាន់ដៃមនុស្សបានណាអញអត់ឲ្យឯងកាន់ដៃអញឯងអញទុកចិត្តឯងណែគុនឯងកាន់ដៃប្រពន្ធហ្នឹងក៏មិនឲ្យកាន់ដៃពីក៏កំណាញ់មែនមុតភ័ក្រនឹងគ្នារាប់ឆ្នាំហើយអញមិនកំណាញ់ទេប៉ុន្តែអញចេះតែភ័យភ័យទៅណាហើយញ៉ាចំអីយេណាចំចៃខ្លាញ់បបិណាគេមកអញបងអីឈឹងអញសុំទៅផ្ទះមុនណាបញ្ញាទៅទិញមេរៀនអេទៅណាចំណែអានឹងឆ្លត់បងវាគុណនៅទីទៀតខ្លាញ់កលាដបហ្នឹងអស់លីងចំយកមិនដាក់ច្រងអស់អាបងបាត់អូចេះសំណាងរត់មកទាន់ណាកុំអីអស់សិនប្រោយណៃអូអូអូនខ្លុចឲ្យទៅណា
អូញ៉ាំមកពងងឯងណាទៅលេងចានហ្នឹងណាទៅលេងចានបាទទៅលេងចានណែចុះអឡាណាអឡាអូនបងអត់ទៅណែបងញ៉ាប់ទៅទិញរៀនអញ្ចឹងបងទៅសិនហ្នឹងណាចុះមកនោះខ្លាញ់អានេះច្បងអត់ដែរទៅសិនណាអូនទៅសិនឆាបឆាបងម៉ាំងហឹមតើនៅយូរមិនអត់ស្វូកន្លះដល់បាត់ហឹមដឹងលេងជាមួយពីណាឯនេះលេងណែឯងចិត្តណាអញថ្ងៃហ្នឹងហ៎ឮថាត្រឡប់មកលេងទេហើយថ្ងៃហ្នឹងហ៎ដុតមាន់មួយស្រាប់ពីរកេះមកអើយឯងដុតធ្វើអីមួយហូបមិនក្រាន់ដាក់មកត្រើងត្មងទៅឯងខ្លាចក្រអ្ហ៎មកណែអ្នកត្រឡប់មិនដូចមុនគេបាញ់យកស្អីនេះអើយតើនឹងបាយពោះអញ្ចឹងអ្នកខំក្តៅចាំដាក់ស្រាប់ពីរកេះផឹកពីនេះអើយបាញ់ផឹកបាញ់អាចឆ្កែទៅទេណែអ្នកខ្ញុំសុំសួរមួយមើលបែកូនប្រុសអ្នកឯងរៀបការជាមួយកូនខ្ញុំរួចអ្នកឯងដែរប្រាប់កូនប្រុសអ្នកឯងបែកគេរៀបការរួចគេធ្វើអីមិនបាបែកយប់យប់កូនស្រីខ្ញុំប្រាប់ថាកូនប្រុសអ្នកឯងដេកបែកខ្នងដាក់កូនខ្ញុំរហូតណែកូនមិនកូនឯងដេកបែកខ្នងដាក់ប្រពន្ធកូនឯងចឹងពុកមិនឲ្យខ្ញុំដេកបែកខ្នងមិនបើប្រពន្ធខ្ញុំមិនស្អុយច្រងប់ហ្នឹងនេះដល់សាតាកូនខ្ញុំដេកបែកខ្នងដាក់កូនអ្នកឯងព្រោះអីកូនអ្នកឯងស្អុយមាត់ពេកចុកមិនបានគេដេកបែកខ្នងណែកូនណាពេលកូនឯងចូលដេកម្ដងម្ដងកូនឯងដេកដុសថ្មិញអត់នឹងហ៎អត់បានដោះផងម៉ែចឹងបានចឹងហើយកូនឯងមិនចាប់អាអូនបែរមកវិញមកពុកម៉ែខ្ញុំមកចាប់គាត់បែរហើយប៉ុន្តែគាត់អត់បែរមកផងហើយគាត់រត់ចេញពីបន្ទប់ទៀតអុយដល់ម្លងផងណែអ្នកត្រឡងអ្នកឯងណាឮកូនស្រីខ្ញុំនិយាយអត់កូនស្រីខ្ញុំខំកេះគូឲ្យកូនប្រុសអ្នកឯងបែរមកមើលមកគេហើយតែកូនប្រុសអ្នកឯងមើលមកកូនស្រីខ្ញុំហើយថែមទាំងរត់ចេញពីបន្ទប់ទៀតឥឡូវវាមិនហើយមិននៅតែអញ្ចឹងទៀតខ្ញុំកាកបានចៅប៉ឲ្យត្រៃនេះអ្នកឯងណានិយាយជាមួយកូនប្រុសអ្នកឯងឲ្យស្រួលតែខ្ញុំទ្រាំមិនបានអើតែហ្នឹងឡើឈប់សិនញ៉ាឈប់សិនខ្ញុំសួរកូនប្រុសខ្ញុំសិនណាយកូនកូនឯងវាល្មិចវាហ្នឹងបាត់រត់ចេញពីបន្ទប់បាទម៉ែមិនឲ្យខ្ញុំរត់ចេញពីបន្ទប់មិនបាទប្រពន្ធខ្ញុំមកយប់យប់ដឹងផោម៉ាដងអាផោផាត់ម្នាក់ឯងខ្ញុំមិនថាទេអានេះផោខ្លួនពុយខ្ញុំផាត់ទៀតអីយេមិនឲ្យកូនខ្ញុំរត់ចេញពីបន្ទប់មិនបើកូនអ្នកឯងផោម្លឹងពីណាត្រង់បានហ្នឹងហើយអ្នកអ្នកឯងមិនត្រូវបន្ទោសកូនខ្ញុំថាខុសទេកូនស្រីអ្នកឯងតើខុសហ៎ហ្នឹងហើយពុកម៉ាកំជឿគាត់គាត់រត់លេះដោះសាយពុកដឹងហើយណែនេះកូនឯងរៀបការមួយកូនខ្ញុំហើយដៃខាត់ត្រូវតាមសំដំណេកបើមិនចឹងទេខ្ញុំដុតតែឯងចោលណែឯងដូចតែនៅវត្តមកពួនហ្នឹងឯងនេះនេះនេះចិត្តជាក់ចិត្តជាក់ណែកូនកូនឯងកាហើយកូនឯងត្រូវតែសំដំណេកបើកូនឯងមិនទៅសំដំណេកទេប្រយ័ត្នក៏ដុតតែចោលនៅវត្តទាំងអស់គ្នាបាទបាទពុកណៃអាយតប៉ុណ្្នឹងយើងនឹងឆាប់បានចៅប៉ហើយត្រៃអាយណែយប់ហ្នឹងធ្វើម៉េចត្រូវតែសន្និដ្ឋានបានណាបាទបាទបាទកុំបាក់ទៅមាត់ប្រញ៉ាត់អាយឲ្យពួយអាយទៅនៅវត្តថ្មីណៃទៅប្រញ៉ាត់ដល់គ្នាតាទៅទៅលឿនណាអឺសំឡាងាចែកប្រពន្ធលេខថាមួយដេកខ្ញុំអីចောက်បាត់ហើយខាងទីស្អីណាឯងឯងនឹងចាំចាស់នឹងឲ្យខ្ញុំរត់ទៅទិញមកហូបឆ្លងបន្តិចម៉ៃថៃកូនបាត់ប្តីខ្ញុំទៅណាបាត់ហើយហើយក្រែងថាមិនឡើងទៅសំណេះឲ្យហើយមិនសើសុកបាត់ប្តីចឹងអត់ដងផងអីសង្ស័យវាទៅតែឲ្យវាមិនដឹងមកទៅតាមវាមកមកកូនយ៉ាកូនវាមិនវាបីងាយបងបងឯងមានប្រពន្ធអីតើមិនបងឯងមករកខ្ញុំបងធុញទ្រាន់នឹងប្រពន្ធបងដល់ហើយលែងចង់មកប្រពន្ធលែងចង់អីហើយចង់មានន័យថាបងឯងអាចជិះបងខ្ញុំហើយខ្ញុំត្រៀមរួចហើយហើយលែងទៅមកប្រេងឆាអាចជួយបានអើយចង់តាកូនប្រុសណែឯងមិនចាប់សំណេចមួយកូនស្រីខ្ញុំមូលហេតុវិញអញ្ចឹងហ្នឹង